វាមានលះបង់អញដែរមានលះបង់អតិថិមានអ្នកយូរយូរវាឡើងធំឡើងធំឡើងធំឡើងពីណាញ់និយាយក៏លែងបានទៅទៅនៅកូននេនធំត្រូវគ្រាន់បើទៀតឡើងគ្រូសូទៀតសក្កេក៏លែងស្ដាប់ហើយបើថាឡើងសក្កេទៀតចប់អញ្ចឹងបើថាគ្រោះថ្នាក់របស់មនុស្សយើងគឺឡើងដល់ធំជាងគេគឺកន្លែងគ្រោះថ្នាក់ហើយដោយពាក្យមួយអាត្មាទៅនិយាយថាដើមឈើតែកាន់តែខ្ពស់ងាយទេបាញ់នឹងងាយត្រូវទេបាញ់បើមិនចាក់ឬបើមិនប្រឹងប្រែងទូនមានខ្លួនឯងទេវាគ្មានពីណាបដៅឧទាហរណ៍ថាក្នុងវត្តមានអាចារ្យមានញាតិញោមមានគ្រូសូត្រមានសាមណេរមានអីចឹងទៅសាមណេរធ្វើខុសមានគ្រូសូត្របដៅវិខធម្មតាធ្វើខុសមានគ្រូសូត្រមានចារិកាបដៅចេះចារិកាធ្វើខុសពីណាបដៅណ៎ពីណាបដៅហ៊ានគេនិយាយមកខំមួរទីណាត់ទីណៃនឹងឥឡូវមែនទេណាអញ្ចឹងបានជាធម្មតាអ្នកដែលខ្ពស់អ្នកដែលធំតែងតែទទួលស្គាល់ទទួលបាននូវភាពមិនច្បាស់លាស់ទេនៅពេលលោកនេនធ្វើខុសសង្កេតហ៊ានស្ដីចុះពេលចារតកាធ្វើខុសនេនហ៊ានស្ដីទេមិនខុសពីរឿងមួយដែលថាក្បែរមាត់ទ្វារណាផ្លូវដើរដាក់កៅមួយនៅហ្នឹងដាក់ទឹលមួយនៅហ្នឹងដាក់ទឹកពេញទៅកូនដើរមកតត់ផាំងកពប់ទឹកខ្ចាយឯងគ្មានភ្នែកទេនឹងដល់ពេលគាត់ដើរតត់ម្ដងចុះអាណាដាក់ទឹលហ្នឹងត្រូវរហូតស្ដីឲ្យកូនរហូតមែនឬមែនហ្នឹងអាកាលកូនដើរតត់តែគ្មានភ្នែកទេដល់គាត់ដើរតត់ម្ដងចាក់អាណាដាក់នឹងអើវាចឹងហើយអានេះដូចគេលើករឿងមួយចឹងកូនជៀមវាផឹកទឹកនៅខាងក្រោមខ្សែទឹកហើយខ្លាវានៅខាងលើខ្សែទឹកខ្លាគំរាមថាអញត្រូវតស៊ីឯងណាអញត្រូវតស៊ីឯងហើយកូនជៀមថាខ្ញុំនៅក្រោមខ្សែទឹកមានទៅធ្វើទឹកល្អដល់លោកម្ចាស់ឯណាអើហើយមិនធូរមិនប៉ិនចដូនចតាអីឆ្លក់ធ្វើឲ្យល្អនៅតែរឿងស៊ីគ្នាដល់ឡបានដូចគេចាប់បានអញ្ចឹងគេឲ្យជ្រើសរើសណាមួយគ្រាវមួយដំពួងយកមួយណាគឺសិតតែឲ្យអាកន្លែងគ្រោះថ្នាក់ទាំងអស់អូសម្លៃស្លាប់វិញមួយអាំងមួយស្ងោយកមួយណាណាងាប់ដូចគ្នាអញ្ចឹងឲ្យជ្រើសអាកន្លែងយ៉ាប់នឹងតែណាស្ដាប់បានទេស្ដាប់បានថាម៉េចនឹងអញ្ចឹងនៅពេលណាដែលយើងចូលវត្តចូលអារាមជាប្រសងក្តីជាអាចារ្យក្តីគណៈកម្មការក្តីនៅពេលដែលអត់មានអ្នកណាអាចដាស់តឿនយើងបានវាទល់ទៅយើងនឹងមានស្មារតីឃុំក្រងខ្លួនឯងប៉ិនពិសេសមនុស្សយើងមិនគួរធ្វើឲ្យជាអ្នកដែលគេនិយាយលេងបានទេណាអញ្ចឹងបានអ្នកធំគេត្រូវឲ្យមានទីប្រឹក្សាណាសង្គមដែលអាចលូតលាស់ទៅបានអ្នកធំគេត្រូវមានទីប្រឹក្សាពាក្យថាទីប្រឹក្សានឹងអ្នកឲ្យយោបល់អ្នករំលឹកពីព្រោះគំនិតម្នាក់ឯងវាមិនចេះត្រូវទាំងអស់ទេហើយនៅពេលណាដែលយើងគិតថាយើងគិតអីក៏ត្រូវគិតអីក៏ត្រូវអាហ្នឹងយើងចប់ហើយចប់មួយយ៉ាងគឺថាធ្វើខុសអត់ដឹងខ្លួនមួយយ៉ាងទៀតយើងលែងទទួលបានភាពល្អល្អដែលអ្នកដទៃនឹកឃើញអញ្ចឹងគំនិតខួរក្បាលរបស់យើងគិតទៅណាវាមានទំនោរពីធម្មជាតិប៉ុណ្ណាវាប៉ុណ្ណឹងបែកក៏បែកទៅតាមទំនោរអ្វីដែលធ្លាប់គិត
អញ្ចឹងវាមានស្អីដែលអ្នកដតីគិតឃើញដែលយើងគិតមិនឃើញចឹងណាអញ្ចឹងញាតិញោមចូលវត្តបើថាបានចូលវត្តហើយចូលរហូតដល់លាចាកលោកទៅនៅតែមិនឲ្យទោសវត្តចុះបើយើងមិនតាន់ទាំងស្លាប់ផងចូលយូរយូរទៅតោះជាមួយលោកតោះជាមួយនរនេះនរនោះទៅបបួលកូននៃណាមកចូលដំបូងហៅកូនទៅវត្តដល់លើញាតិញោមមកវត្តទៅវិញនិយាយដើមពីលោកនិយាយដើមពីវត្តហៅកូនមកវត្តកូនគេមិនមកគេថាទៅវត្តខ្លាចឆ្លោះគ្នាជាមួយលោកដូចម៉ែទៀតខ្ជិលតើតើឪទៅវត្តយូរទៅលូឆ្លោះតែគ្នាជាមួយតានេះតានោះហៅកូនទៅវត្តអេខ្ញុំទៅតរំនេះខ្ជិលទៅឆ្លោះជាមួយអាចារ្យណាដូចឪណោះញាតិញោមឆ្លើយមួយមើលញាតិញោមឆ្លើយមិនគ្រប់គ្នាញាតិញោមហ្នឹងហើយចាំសួរណាអ្នកណាដែលឆ្លោះជាមួយលោកឆ្លើយចាំឆ្លើយមើលអ្នកណាដែលឆ្លោះជាមួយលោកអ្នកណានាងស្រីឡងសេឬមកឆ្លោះជាមួយលោកស្រីបាឬមកឆ្លោះជាមួយលោកមែនទេស្រីឡងសេស្រីបាអ្នកធ្វើចោអ្នករត់ម៉ូតូដប់ណាក៏មិនមិនឆ្លោះជាមួយលោកដែរអ្នកដែលហេឆ្លោះជាមួយលោកនៅណាគេអ្នកមកថ្វាយអង្គមលោកនោះនៅណាឧស្សាហ៍ថ្វាយអង្គមលោកនៅនឹងហើយហ្នឹងហើយយូរទៅនៅនឹងឯងជាអ្នកឆ្លោះជាមួយប្រសងមែនទេមែនមិនមែនទាំងឡងសេណាមកឆ្លោះជាមួយលោកទេហ្នឹងហើយឥឡូវថាមួយម៉ាត់មើលមែនឬមែនអីមែនទៅធ្លាប់ឆ្លោះហីមិនអត់ទេហ្នឹងហើយបាននិយាយនេះមិនមែនលើកកកកកាយអីទេគ្រាន់ថាអឺកុំឲ្យយើងភ្លេចគ្រាដំបូងចូលវត្តអ្នកចូលវត្តទាំងឡាយដំបងឡាយមិនតោះមិនតាំងចិត្តថាមកឆ្លោះជាមួយនរណាទេមែនទេអ្នកចូលវត្តដំបងគឺតាំងចិត្តថាមកធ្វើធ្វើបន់ហ្នឹងហើយគ្មានអ្នកណាតាំងចិត្តថាមកធ្វើបាបទេណាតែកាលណាប្រហែសវានឹងកើតរឿងរ៉ាវដូចអ្នករៀបការដំបងហ្នឹងដំបងឡាយធ្នមហ៎រៀបការ3ថ្ងៃដំបងមានឆ្លោះគ្នាទេមានហៅថ្ងៃហែងអីហ៎3ថ្ងៃដំបងហ៎ផ្អែមហ៎3ថ្ងៃដំបងគឺទៅគឺអត់មានញងញាំងអីទេមែនទេចុះដល់បានកូនមួយសម្ដីធំសម្ដីតូចកើតមាននៅហ្នឹងអាគ្រួសារខ្លះការឆ្នាំដំបូងប្រពន្ធជេរប្តីឆ្នាំទី2ប្តីជេរប្រពន្ធឆ្នាំទី3បែកចានបែកឆ្នាំណាហេតុអីឆ្នាំទី1ប្រពន្ធជេរប្តីប្តីត្រាំបានមកពីប្រពន្ធនៅស្រស់មែនទេមែនទេមែន
ហ្នឹងហ្នឹងប្តីនៅទ្រាំមកពីប្រពន្ធនៅស្អាតប្រពន្ធនៅស្រស់ឆ្នាំទី1ឆ្នាំទី2ប្តីចាប់ផ្ដើមខូចចិត្តដោយសារប្រពន្ធជេរផឹកស្រាអាហ្នឹងលឺប្តីជេរប្រពន្ធវិញហ្នឹងដល់ឆ្នាំទី3ជេរទៅជេរមកអាហ្នឹងវាមានបាយចានឆ្នាំអាហ្នឹងគ្រួសារខ្លះហ្នឹងណាហ្នឹងហើយចុះការដែលរៀបការដំបូងស្រឡាញ់ដំបូងហ្នឹងមានតាំងចិត្តថាចាំមើលតើអញការហើយស្រួមស្រួលអញជេរតបិនឹងម្ដងមានគិតចឹងហ៎មានគិតចឹងហ៎អត់គិតទេចុះហ៎គិតការអត់ការទេហ៎ហ្នឹងហើយហេតុអីដល់តែបានកូនមួយកូនពីរទៅវាសំណាស់តែកាន់តែស្រឡាញ់គ្នាសំណាស់តែកាន់តែស្ងប់ស្ងាត់នឹងគ្នាមិនក៏ដល់បានកូនមួយកូនពីរឬតែញងញ៉ាំងឯងនេះអានោះយំមានអ្នកយំអ្នកស្រែកដូចស្អីដូចស្អីមកពីប្រៃមិនជួយមើលកូនហ្នឹងមកពីមកពីវាភ្លេចអាគ្រាដំបងនោះវាភ្លេចអានោះអត់ព្រមរំលឹកអានឹងរឿយរឿយញងញ៉ាំងញងញ៉ាំងឃើញតតោះឃើញតតោះទៅនឹងឃើញតោះមិនចេះតោះមិនចេះនៅនឹងឃើញតោះឃើញតោះមិនជួយមើលកូនអាការស្រឡាញ់ដំបងមានឃើញតោះតនឹងឯណាម៉ែខាត់មិនទឹកស្ដាប់ផងណែអញ្ចឹងបានមានរឿងកប្លែងមួយកាលតែជាសង្សារនឹងគ្នាគេទៅលេងមាត់សមុទ្រនោះស្រីគេថាបងមើលមេឃល្អណាចាំងនឹងទឹកសមុទ្រអញ្ចឹងសតុនបានប្រុសថាអូនអើយសតុនសតុំមែនតែចាញ់សម្រស់អូនមេឃជាសតុនសតុំមែនប៉ុន្តែវាចាញ់សម្រស់អូនដល់បានកូនពីរដល់បានកូនពីរមេឃវារោភ្លៀងស្រីគេនឹកឃើញអាការនៅមាត់សមុទ្រនោះគេថាបងមើលមេឃសតុំដោយកាលយើងនៅមាត់សមុទ្រចឹងបានប្តីគេថាអើបើមេឃរោភ្លៀងមេឃកំសាស់អស់ទុកភ្លឺទេវាអត់បានសតុនដោយកាលនៅមាត់សមុទ្រទេមែនទេមែនទេហ្នឹងហើយមកពីអីមកពីអីហ្នឹងហើយណែអញ្ចឹងបានជាពេលការពិធីស្អីគេថាលៀងថ្មិញហ៎ញាតិញោមលៀងថ្មិញវាមានលៀងលាក់មានរសជាតិជូរ7មុខមិនអញ្ចឹងហ៎មានសាច់ជូរមានលាក់មានបុកលឿមានអំបិលមានល្ងមានអីទៀតអីទៀតហ្នឹងហើយមានស្កហ្នឹងហើយតាមពិតគេត្រូវបញ្យលអាចារ្យគេត្រូវបញ្យលដាក់សាជូទៅគេសួតជូឯងគេថាជូហ្នឹងហើយហើយគេបញ្យលហ្នឹងអតកាហើយវាជូអញ្ចឹងណាហើយដាក់បដូលពេជ្រឯងតាល្វីងឯងល្វីងហ្នឹងវាមានល្វីងអញ្ចឹងឯងហើយតែដាក់ល្ងគេសួតថាឆ្ងុយឯងឆ្ងុយហើយអាចារ្យបញ្យលទៀតតែបើយើងចេះរៀបចំគ្រួសារវាឆ្ងុយដូចល្ងអញ្ចឹង
អញ្ញាញោមឈ្ងុយយលវិញហល់ថ្ងៃឈ្ងុយអីឈ្ងុយឡើងឈ្ងៀមទៀតហ្នឹងអាត្មាប្រៀបធៀបពីរឿងគ្រួសារវត្តអារាមក៏ដូចគ្នាដែរបើគ្រប់គ្នានឹកឃើញគ្រាដំបងទីវត្តទីអារាមមិនចេះតោះគ្នាទេប៉ុន្តែវាចេះតែបំភ្លេចគ្រាដំបងដំបងឡើយអ្នកកសាងវត្តទាំងឡាយប្រមូលគ្នាមកចង់ឲ្យវត្តនឹងរីកចម្រើនអាណាយ្យក្រក់ពីវត្តនឹងតិចមិនបានទេខឹងទៀតហ៎ដំបងតាមអាត្មាមើលប៉ុន្តែទៅយូរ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 ទៅបើគាត់នៅធ្វើរហូតមិនអីទេលោតែគាត់ទាស់ចិត្តគាត់ឈប់ចូលមិនមែនឈប់តែគាត់ទេគាត់ប្រមូលមិត្តភ័ក្ដិគាត់ឈប់ទាំងអស់អាក្រក់ចឹងហ៎គឺល្អគ្មានអ្នកណាល្អប្រហែលអ្នកធ្វើបន់ប៉ុន្តែបើអាក្រក់វិញគ្មានអ្នកណាមិនខ្លាចបាបដូចអ្នកធ្វើបន់ទេអ្នកគេកាប់ចាក់គ្នាចូលវត្តមិនក៏ញើតខ្លះតែអ្នកដែលឈប់ចូលវត្តហើយគឺប្រហើនលែងខ្លាចបាបជាងអ្នកណាទាំងអស់ខ្មែរធ្លាប់ឃើញហ៎ឯងឈប់ទៅទៅអញចាក់ហេតុហើយវត្តហ្នឹងហ៊ានហាមគេមិនឲ្យទៅវត្តគឺអ្នកធ្លាប់ធ្វើបន់ឯណាមដឹងទេប៉ុន្តែនិយាយលឺទាំងអស់គ្នាអញ្ចឹងទៅណោះមែនទេបើមែនចប់អីចឹងណែវាចប់ត្រឹមមែនហ្នឹងហើយអអីឥឡូវបន់ចំពោះអ្នកស្លាប់ឬក៏អ្នកដែលសឹកទៅប៉ុន្តែកុំភ្លេចលោកអ្នកនៅចៅអធិការអីអីដែលនៅប្រសងដែលនៅហ្នឹងអានឹងត្រូវគិតឲ្យច្រើនណាពីព្រោះអ្នកស្លាប់ស្លាប់ហើយនៅឡើយអ្នករស់នឹងត្រូវរៀបចំដើរជាមួយគ្នាតទៅទៀតណារៀបចំឲ្យមានកន្លែងសិក្សាចឹងទៅយើងមិនអាចបន្ទោសទៅប្រសងឥឡូវលងងមិនសិក្សាអានឹងវាពាក់ព័ន្ធពីរឿងការដែលយើងរៀបចំយ៉ាងណាទៅបាននឹងពធទេសនាថ្ងៃនេះដាក់ចំណងជើងមើលញាតិយើងដាក់ចំណងជើងមើលទេថាម៉េចហ្នឹងអេចំណងជើងថាម៉េចអេទេសនាចំណងជើងថាលោកចាយលុយហ៎នឹកឃើញរឿងលុយនិយាយរឿងមួយទៀតមុនចប់កាលពីឆ្នាំ93កាលនោះខ្ញុំបួសបានមកភាសាដូចពីរភាសាហើយមិនដឹងទេខ្ញុំទៅភ្នំពេញដំបូងដល់ពេលមកវិញជិះអាបឹះឡានកាលនោះឈ្មោះអាបឹះញាតិញោមដឹងទេអាបឹះហ្នឹងមិនអាបឹះដូចឡានក្រុងឥឡូវចឹងប៉ុន្តែវាខុសនឹងបន្តិចហ្នឹងឯងម៉ោង4ឡើងមកផ្សារដើមកោហើយស្រាប់ប៉ាត្មាទៅមួយលោកម្អងទៀតលោកនៅកេរីវងឡើងមកវិញស្រាប់តែអ្នកហៅឡានគេថាលបងជីកឡានកណាលបងជីកឡានកណាដដើមគ្នាអាត្មាស្មានតែអ្នកហ្នឹងគេស្គាល់គ្នាជាមួយលោកហ្នឹងមិនបងប្អូនលោកគេជីកអត់យកលុយអានជីកឡានដំបងហ្នឹងហើយនឹកស្មានអញ្ចឹងគេហៅជីកប្រហែលជាគេយកយកលោកមួយអង្គនោះហើយគេអត់យកលុយហើយតាមមើលអត់ហ៊ានទៅជិះលើកៅអីទេអាត្មាទៅជិះលើម៉ាស៊ីននេះមកទុកកៅអីឲ្យគេដុកដាក់ភ្ញៀវយកលុយឯងទៅជិះលើម៉ាស៊ីនមុខឲ្យក្តៅគូតដល់មកដល់លវេចុះទៅរៀបឲ្យពួរគេក្តាស់លបងសុំលុយខ្មាស់គេទេមិនហ៊ានមាត់ទេ
ឲ្យលុយគេដល់ចុះញាតិញោមទៅមើលអ្នកអាអាឡានអាបើសហ្នឹងអាខាងមុខក្បែរតកង់ហ្នឹងម៉ាស៊ីនវានៅហ្នឹងទៅអង្គុយលើហ្នឹងក្តៅក៏គួតចង់ងប់មកទៀទៀស្មើទៅគេអូសុបាយចិត្តជិះមកហ្នឹងអត់ហ៊ានទៅជិះកៅអីខ្ញុំគិតថឹងបើឯងជិះកៅអីខាតគេព្រោះគេហៅជិះអញ្ចឹងណាដឹងអីគេហៅជិះឲ្យគិតលុយអាហ្នឹងគេហៅអ្នកស្រែចូលប៉ុន្តែអញ្ចឹងទៅស្រុកយើងហ្នឹងផងអាត្មាទៅដូចអូស្ត្រាលីអីគ្មានអាណាទៅដដើមគ្នាអញ្ចឹងផងវាគួរតែច្រឡំអញ្ចឹងមែនណាបើបរទេសមកក៏វាច្រឡំដែរពីព្រោះស្រុកគេមានអាណាដើរហៅអញ្ចឹងទេអត់អាត្មាមើលមកពីស៊ីដនីវិញចុះពីឡានក្រុងឃើញតាក់ស៊ីមួយនៅខាងមុខហ្នឹងហៅវាជិះវាអត់ទៅវាក្បាលបងវាអត់ហៅយើងទេវាយល់យើងទៅមុខឡានវាតម្រៀបគ្នាមកជួអញ្ចឹងតែអាណាមុខបានត្រូវចេញមុនហ្នឹងហ่ะខ្ញុំហៅវាខ្ជិលដើរទៅមុខហៅវាវាមិនបើកទ្វារឲ្យវាអត់វាទៅវាក្បាលអត់វាយល់ទៅមុខហ្នឹងហ่ะវេនណាចេញមុនអាហ្នឹងត្រូវចេញមុនហើយដល់យើងចាប់ចុះចាប់ឡើងវេនស្មានតែគេឲ្យជិះអត់អស់លុយមែនហ្នឹងណែទៅតាមផ្លូវអីឧទាធ្វើដំណើរអីកុនថ្ងៃចូលហាងគេគិតលុយដែរគិតទេគិតទេហ្នឹងហើយវាអញ្ចឹងសម័យហ្នឹងវាពិបាកហើយយើងត្រួសត្រងធម៌វិន័យអីយើងមានកិច្ចមានការដែលយើងបវរណាអីយ៉ាងម៉េចប៉ុន្តែថាត្រូវតែគិតអញ្ចឹងបានលោកអាចបួសយូរបានណែហើយបើថាមិនគិតទេវាជាមូលហេតុវិញ្ញាណសាសនាយូរយូរទៅលោកនឹងត្រូវធ្វើស្រែខ្លួនឯងនៅថៃសប្តាហ៍ថ្ងៃមានលោកធ្វើស្រែខ្លួនឯងខ្លះចុះគេឈប់គិតឈប់គិតលោកគិតខ្លួនឯងដល់ធ្វើស្រែពេញជរុកទៅស៊ីម្នាក់ឯងទៅមិនតំណងដល់បើមានម៉ែវាមួយស្រួលវាមិនចេះគិតឃើញទៀតណោះមែនមែនណាទៅចាំវត្តឲ្យគេគ្មានកូនឯមួយណាណាអញ្ចឹងបានថាយើងចង់មានប្រសងដែលស្អាតដែលយើងធ្វើទៅបានបុណ្យកុសលច្រើនវាទៅតែប្រសងហ្នឹងមានការងារតិចគឺថាប្រសងហ្នឹងមិនមានការងារដូចកុហកទេបើប្រសងធ្វើការងារដូចកុហកក៏យើងថ្វាយបង្គំលែងកើតដែរដែលយើងនៅថ្វាយបង្គំប្រសងព្រោះប្រសងធ្វើកិច្ចការដែលមិនមែនជាការងាររបស់យើងការសិក្សារៀនសូត្រការគោរពប្រតិបត្តិយើងធ្វើការងារចិញ្ចឹមជីវិតផ្សេងហើយញាតិញោមមើលស្រាយមួយម៉ាត់មើលចង់បានលោកទៅធ្វើស្រែហើយរយចង្ហាន់ឆាន់ខ្លួនឯងឬក៏ឲ្យលោកនៅវត្តអញ្ចឹងចង់ឲ្យលោកទៅធ្វើស្រែទេអត់ទេអាអញ្ចឹងកុំភ្លេចដាក់បាតលោកលោកទៅបិណ្ឌដាក់ផងយល់ទេយល់ទេហាមួយម៉ាត់ចុងក្រោយយល់ទេយល់ហើយអ្នកខ្លះមិនដែរដាក់បាតលោកម្ដងផងនឹងធម៌ទេសនាសន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំងតបូជាពធអត់តន់សរុបទេណែជាង30ម៉ឺនប៉ុណ្ណេះសរុបមិនតន់អស់សរុបប៉ុណ្ណាក៏ប៉ុណ្ណឹងទៅប៉ុន្តែឥឡូវនេះនិយាយពីប្រាក់ជំនួយបន់បន់នឹងកាលពីខែ12ណែខែមករាណោះណែ300,000ណែ320,000ប
5000ហ្នឹងអឺញោមស្ដាប់លទ្ធផលហ្នឹងណាអឺកាលពីខែមករាហ្នឹងញាតិញោមធ្វើបុណ្យចម្រើនព្រះជន្មឲ្យអានៅពោធិ៍សាត់នោះប្រាក់ដែលកាត់ឡើងក្នុងកម្មវិធីបុណ្យខ្មែររំលែក1លានដើម្បីចូលក្នុងកម្មវិធីបុណ្យហ្នឹងហើយញោមអមលក្ខណៈនៅប្រទេសអូស្ត្រាលីចូល$100បាសិកាគឹមម៉ាលីនៅអាមេរិកចូល$100ហើយញាតិញោមនៅពោធិ៍សាត់ក្នុងវត្តមនីរតនារាមគឺ760000គឺ760000ហើយសាលាសិក្សាពធនៅកំពង់ធំ140000អឺបាសិកាខុតតាំងអូន40000រៀលហើយនឹងសម្ភារៈជាច្រើនមានដេកេះមានទឹកសុទ្ធមានស្អីស្អីច្រើនណាហើយបាសក់បន្លាស់$10ទៀតទាំងសរុបប្រាក់ជំនួយប៉ុនក្នុងកម្មវិធីប៉ុននេះមាន1,940,000ហើយនឹង $210ណាហើយបើបូកជាមួយប្រាក់បូជាពធព្រឹកនេះផងវាត្រូវជាជាង2,000,000ហើយណាហើយនឹង $210អឺនៅក្នុងប្រាក់ចំណួយប៉ុនទាំងអស់នេះអាត្មាសុំដក$100ដាច់ដើម្បីពឹងពាក់ព្រះគ្រូចារិកាជួយសម្អាតបច្ចេកដីបដិជ្ជគុណឧបជានឹងអត់ឲ្យយកធ្វើអីណា100ហ្នឹងគឺថាសម្អាតសម្រាប់សួនច្បារឬក៏អីហើយសល់ប្រហែលទៀតចូលក្នុងកម្មវិធីប៉ុនហ្នឹងស្រេចទៅលើព្រះគ្រូចារិកាចាត់ចែងយ៉ាងម៉េចអានឹងតាមបទីក្នុងកម្មវិធីប៉ុនហ្នឹងទេឬតើទុកកសាងឬក៏ចង្ហាន់ប្រសងអីអីអានឹងតាមបទីចុះឬក៏អាចថាជាប្រាក់ខែគ្រូអីអានឹងគឺថាលីយ៉ាងម៉េចទុកសិតឲ្យព្រះគ្រូចារិកាជាអ្នកចាត់ចែងចឹងនឹងប្រាក់ចំណូលប៉ុនមានប្រមាណប៉ុណ្ណឹងហើយការសម្ដែងវត្ថុនៅក្នុងពេលនេះក៏សំគាល់ដល់នៅពេលវេលាហើយនឹងបូជាប្រាក់ក្នុងកម្មវិធីប៉ុននឹងប៉ុណ្ណឹងសូមចែកប៉ុនញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបានសេចក្តីសុខសេចក្តីចម្រើនក្នុងព្រះពុទ្ធសាសនាទាំងសូមអនុមោទនាណមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈសូមនមស្ការថ្វាយបង្គំចំពោះគុណកាលទាំង3គឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់គង់គពោះសូមមស្ការចំពោះព្រះថេរៈគ្រប់ព្រះអង្គនិងសូមធ្វើការរាប់អានចំពោះអ្នកដែលមានអាយុគ្រប់ព្រះអង្គមួយលើនៃការចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាជាពិសេសគឺអ្នកម្ចាស់ដើមបុណ្យដែលមានលោកសូសារិនណាជើញមកទេលោកសូសនឹងអ្នកស្រីហេងកញ្ញា
ហ្នឹងឯងណាភិក្ខុសោសរមអសរៈរមណាសរមហ្នឹងណាណាលោកសោភិរងណាអីកញ្ញាសោពីតែនអីលោកហែនសំអោនជួយមកដែរណានឹងអ្នកស្រីនឹមសុធីណាទាំងអស់គ្នាត្រូវជាកូនណាណាកូនកូននៃនឹងក្មួយរបស់បាសិកាសោមសាវឿនណាបានរៀបចំបុណ្យបច្ច័យ4ណាជូនអ្នកម្ដាយសោមសាវឿននិងឧទ្ទិសកុសលជូនដល់បុព្វការីជនជាពិសេសគឺលោកឪពុកសូសៀងណាដែលបានចែកឋានទៅកាន់លោកខាងមុខហើយនោះព្រមជាមួយនឹងយន្តការទាំង7សណ្ដានកម្មវិធីបុណ្យនេះគឺប្រារព្ធធ្វើឡើងនៅថ្ងៃសុក្រ1300ខែផល្គុនឆ្នាំខាលទោសៈពុទ្ធសករាជ2554ត្រូវនៅថ្ងៃទី1ខែមេសាឆ្នាំ2011ម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយធ្វើបុណ្យនមស្ការបរតនត្រៃនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តណែហើយរហូតដល់ម៉ោង4រសៀលទទួលបដិសន្ធារៈញាវនិងពិសាភោជនាហារនៅគេហដ្ឋានលោកយាយឧបាសិកាសោមសាវឿនភូមិតូងសង្កាត់សួងក្រុងសួងខេត្តកំពង់ចាមសន្ធិក្រុងណានេះលុះព្រឹកឡើងថ្ងៃសៅរ៍14រោចត្រូវនឹងថ្ងៃទី2ខែឆ្នាំដដែល14រោចនេះថ្ងៃកោថ្ងៃនេះបើអាត្មាមានតន់បានកោអីចេញទាំងម៉ោង4ណោះណាម៉ោង8កន្លះណាម៉ោង8កន្លះ79ណាណាបានឱកាសសម្ដែងពធោហើយដល់ទៅម៉ោង10ព្រឹកវេរំដាប់បច្ច័យ4ប្រគេនប្រសង់អញ្ចឹងបច្ច័យ4ហ្នឹងប្រគេនទៅប្រសង់ហ្នឹងអត់ជូនម៉ែទេហ៎អត់មានចំណែកម៉ែទេហ៎អ្នកដើមបុណ្យមានចំណែកម៉ែទេណាណៃកូនទាំងអស់ហ៎ហើយឲ្យលោកទាំងអស់អត់មានសល់ម៉ែខ្លះណាណាអញ្ចឹងណាហ្នឹងម្យ៉ាងដែរមានកូនធ្វើបុណ្យឲ្យណោះមានញាតិញោមណាកូនដែរធ្វើបុណ្យឲ្យទេមានទេមានញាតិញោមណាអាយុ
60 lần hay mình đã khơi con thưa bọn ơi miền ấy miền ấy ôi đừng miền con được xây đây chẳng nè chàng nhà thưa ọt con phóng nè à lâu tháng ngày nâng đang tê rương ấy à tê rương bà chạy bốn nè vạt nó ra được bạch đảo ấy, hay kho đường ấy ở vạt nó, nè lời đi xong cua đào nở pe bị li để dân thuở bon, rum lực côn, nẹt miền côn, để đi dây mà đào đường đi, hạ đôi chỉ nơi khnông ở vạt đập bỏ bề sama sam bột nâng đôi chỉ lực tập bị đường côn thôi côn hay lực côn thôi côn hay lực côn nè nè dân cầm ao miền cầm đất kinh chẳng đến phía sân mũi kia này dây thà dân miền côn lừa kế công sầm tài kế miền côn lừa ai công bẩm bạch nè chẳng nông ca đài ra lực nực con đi vi lùm bạc nè chìm bố nè miền con để dây prap tự đoàn con chai rư co prap tự đoàn con sơ prap thật sơ tương lai trâu tật đăng con kru vô bà bạc prap con tương lai trâu tật đăng con mai con ư có bà bạc vậy dây tôi bị thọc thọc đó đánh tực chôn mọt đã không nông tực ai về chữ dây hợp mọt tôi tực chôn mọt chẳng bạn vậy á tôi nhận nhôm chìa mặt đai chìa bục nâng sư ruồn thì dây thế để ta con ơi trâu cổ rụp mái nó con và bạn vậy đấy biển nâng mà đấy bạn dây hà sạc lạc chạy sạc nè mày ơi con ơi lực ấy ơi mai trừ trừ sự bẹp phong nó con của bạn vậy đấy sức tập bạn nè bạn vậy à luôn ai bạn vậy à bên tay càng nghe tầng ở nâng về ở chiết ngôn xà lại để nè cái càng nghe bình nâng bà dân tùm lọp á bà tùm lọp dù dù tư ớt chứ càng nghe lùm bạc thế thì họ đôi chỉ kì ơi tư thôi ca nư rôn chả rư có cụm hôn ấy mùi khang nẹ tư tù phí nhứ bê l bạc thuê ơi phí nhứ bạc ơi hơi xúc bẻ tiệt mà khơi nhá khơi nghe thôi ca bánh tay xu tầm ảnh đô năng về xúc hiệp chẳng đó ớt càng nghe kì trời ơi thôi ảnh chẳng chạy tuôn luôn chạy tư chỉ xú lô ớt chạy khám hạ bình dùm phù mai ở khuôn đấy lược đầy dự biết được yên nào không mà bình thầy thầm mà xạ là bọn mơ được bộ ôn thầm mà ấy thầm mà tùm lọp hồi việc thừa dù dữ với thầm lọp mai ở từ vì nát bởi vì một bạn lược đầy dự biết với ớt ớt chật đấy vì tôi thầm lọp bảo vệ chân thức rõ ngày nè bình tập bốn với cá bị cá tùm lọp đó tôi thầm lọp xuôi đấy
មែនទេតែធ្លាប់ស្រួលទេជេរក៏ដោយមិនដែរជេរជេរដបងដូចខ្មាស់មាត់អីតែធ្លាប់ជេរយូរដូចមិនបានជេរដូចមោះចិត្តមែនឬមែនធ្លាប់ផឹកស្រាចឹងដែរផឹកដបងធ្វើមុខជូរពិបាកប៉ុន្តែញៀនទៅស្រួលទេស្រួលបរិយក៏ចឹងដែរម្ដាយជួងដាក់ដបងឆ្លក់ដែរឆ្លក់អីមិញឆ្លើយអាម្ដាយជួឆ្លក់ដែរជិះវាធ្លាប់ហឺតស្រួលទេស្រួលណាអឺក្នុងការដែលយើងរៀបចំឲ្យមានជាកម្មវិធីបុណ្យហ្នឹងគឺជាគំនិតល្អរបស់ពពែបារោះយើងតែប៉ុន្តែចំពោះធัวកតញ្ញូកតវេទីនេះតាមពិតព្រះសម្មាសម្ពុទ្ធមិនបានបង្កើតជាកម្មវិធីបុណ្យទេក៏ប៉ុន្តែព្រះអង្គសម្ដែងឲ្យជាកិច្ចការដែលកូនប្រុសស្រីនឹងត្រូវតែធ្វើជាប្រចាំរាល់ថ្ងៃជាធម្មតាចឹងទៅណាប៉ុន្តែគ្រាន់ថាដោយសារឃើញកុលបុត្រទាំងឡាយមិនយល់មិនដឹងមិនខ្វាយខ្វល់មិនរវល់មិនគិតចឹងហើយបានជាពពកបរោះយើងបង្កើតជាកម្មវិធីបុណ្យបច្ច័យ4បុណ្យកតញ្ញូនឹងដើម្បីឲ្យមានពេលនឹងមានលោកអាចារ្យមានប្រសងទេសនានិយាយពីរឿងគុណនឹងណាក៏ប៉ុន្តែបើតាមពិតទៅនោះបច្ច័យ4គឺជាកិច្ចដែលត្រូវធ្វើរាល់ថ្ងៃដូចជាចិញ្ចឹមមេត្តាបេតាពេទ្យចាស់ទៅនឹងដោយបាយទឹកនំចំណីសម្ភារបំពាក់គួតគួងទីស្នាក់អាស្រ័យឆ្នាំសង្កើពេទ្យកត់ឈឺនឹងឲ្យបន់បច្ច័យ4ដែលយើងអាចធ្វើបានរាល់ថ្ងៃវិញ្ញាណយំខ្លះអាត្មាសួរថាញាតមានកូនមិនធ្លាប់ធ្វើឲ្យជួនកាលកូនធ្វើឲ្យប៉ុនយើងអត់ដឹងថានឹងជាបច្ច័យ4កូនធ្លាប់ជូននំជូនចំណីអីខ្លះដែរដែលមិនធ្លាប់ធ្វើកម្មវិធីបន់ប៉ុនកូនធ្លាប់ជូននំចំណីអីខ្លះដែរអានឹងបណ្ឌបាទកូនធ្លាប់ឲ្យកម៉ាឬក៏ខោអាវអីខ្លះដែរអានឹងឯងបច្ច័យវរៈបច្ច័យយោហ្នឹងហើយឈឺអីកូនជូនទៅពេទ្យឬក៏ឲ្យថ្នាំឲ្យសង្កើខ្លះដែរអាហ្នឹងឯងគេលៀនភេសជ្ជៈបច្ច័យនោះហ្នឹងហើយឲ្យផ្ទះសំបែងនៅជួសជុលជួយធ្វើផ្ទះធ្វើអីមានទេអាហ្នឹងឯងសេនាសនៈបច្ច័យនោះមិនក៏ថាអត់ណាប៉ិនក្រាន់ថាអាវាមិនតន់ជាពិធីតន់ទៀតនៅក្នុងកម្មវិធីណាយើងសប្តាហ៍ថ្ងៃយើងមានវប្បធម៌មានប្រពៃណីសម្រាប់គោរពសម្រាប់ប្រតិបត្តិមានសាសនាហើយជាពិសេសមានទិដ្ឋិត្រូវគ្នាវាស្រួលងាយក្នុងការនិយាយគ្នាធ្វើបុណ្យធ្វើកុសលអីស្រុះស្រួលគ្នាបើជាបុកជាបលកាន់សាសនាបងប្អូនកាន់សាសនាខុសគ្នាទៀតធ្វើបុណ្យម្ដងៗដឹងហៅពីណាបាត់ពីណាទេញាតិញោម
មកឃើញគ្រូខ្លះគ្រូសាខ្លះនឹងអាខ្លះយេស៊ូទៅអាខ្លះគង់សេអ៊ីមទៅអាខ្លះស្អីទៅដល់ពេលធ្វើបន់ម្ដងអត់ជុំគ្នាទេណាអាត្មាមិនទៅទៀមទីអីថាឲ្យត្រូវគ្នាទាំងអស់ទេប៉ុន្តែឃើញលំបាកណាខ្វះភាពសាមគ្គីគ្នាហើយម៉ែឪនឹងក៏មិនបានពេញមុខពេញមាត់នៅក្នុងការធ្វើបន់ធ្វើកុសលអានេះមិនមែនបានន័យថាយើងធ្វើបន់យកមុខយកមាត់អីទេប៉ុន្តែសំខាន់ណាស់សារានិយធัวបើយើងមានតែ5ខ្វះ1ក៏មិនអាចទៅជាសារានិយធัวបានមេត្តាកាយកម្មមានកាយមានការងារផ្លូវកាយនៅប្រកបដោយមេត្តាធ្វើសេចក្តីសុខដល់គ្នានឹងគ្នាមេត្តាវិច័យកម្មនិយាយពាក្យសម្ដីពីរោះពិសាទន់ភ្លន់ដល់គ្នានឹងគ្នាមេត្តាមនោកម្មគិតដល់គ្នានឹងចង់ឲ្យបានសេចក្តីសុខណាហើយដល់ល្ខ្វះពីរទៀតនោះបើសាធារណភោគីចេះចែកគ្នាបរិភោគហើយខ្វះពីរទៀតក៏សាមគ្គីគ្នាមិនល្អទេណាសីលសាមញ្ញតាមានសិលគឺការប្រព្រឹត្តនឹងមិនខុសគ្នាប្រមាណហើយទិដ្ឋិសាមញ្ញតាការយល់នឹងត្រូវគ្នាការយល់ដូចគ្នាដឹងគុណដឹងទោសដឹងបាបដឹងបុណ្យយល់ផ្លូវត្រូវនឹងដូចគ្នាអានឹងបានអាចសហការគ្នាក្នុងកិច្ចការងារជាពិសេសក្នុងបុណ្យកុសលបានណាយើងកើតមកជាមនុស្សហើយសម័យបច្ចុប្បន្ននេះគឺជាពេលវេលាដែលមានសាសនាណែនាំយើងពីរឿងខុសនិងត្រូវប៉ុន្តែ